Thầy kia anh hả? Không lấy cái mà, tao con như không phải ừ. Thì... Đằng ố trên ho u ấy đằng ho mà tạo viên tập cô được cái gì còn màu còn ố không sao sao mà ទៅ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 ទ
មានគួតត្រីចាក់នេះមកអស់ហើយមកខំឯងឈូមកខំឈូខំឈូយើងស្មោកស្វាយរៀងទៀតហើយណាគឺលឺបាសដែរអាហើយអងបងនឹងមកឆ្លាតខ្លាំងខ្លាំងខ្លាំងអូនេះអស់ហើយពេលគេញ៉ាំទៀតតាអូយពីបាសទៅហងសងខាងលិចមកក្រៅនោះដបូងសបាយគេទៅញ៉ាំមកឈុតមកវិញណែហើយមិនអាចទៅជួយហាយហីមិនមានមុនមកតើឯងមានចទីទេអីមានតើនោះស្បៃនោះអូអត់ចូលមកទៅណាបងញ៉ាំតែអត់ស្មើគ្នាហ៎មានអីចងញ៉ាំចងលើកមកណោតណោតអឺ
ចង់វាអីក្អូបអាយយត់ហ្នឹងមកនេះវិញមកដាក់នេះវិញហ្នឹងលោកបានអីគេទៀតបានហើយដាក់ចឹងឲ្យចឹងសិនណាស់ flash ក៏បើកឡើងចេញដែរក្រៅពីឈឹងហងវើអាស្រក់ខ្លាញ់ក៏មើលឡើងឃើញនេះអូឆ្អិនហើយដកណាក់ដកណាក់មិនដកស្អីដកចាំយើងយកទៅនោះមកព្រោះតែក្រាញ់ឆ្អិនអូនអាឆ្អិនពេកអញ្ចឹងឆ្ងាញ់ហើយប៉ុណ្ណោះស្រក់ស្រក់អូខេឆ្អិនពេកវាស្រក់ទឹកនឹងឆ្ងាញ់នេះបានហើយបានហើយបានយកចាំចាំណាស់ចាំចាំតែខាងក្នុងដល់មិនបាច់នេះចាំនឹងចាំនឹងចាំអញ្ចឹងជួយមកហើយអានឹងយកមកមួយតិចទៀតអាឈឹងអ្នកអង្ត្រៃញ៉ាំដែរអ្នកអង្ត្រៃក្តៅចង់ធ្លាប់មុខហើយមិនក៏ប្រាជ្ញាមកដេញចង់ផ្លូវមាននៅដាក់បងឯងចង់ទៅណាប្រូចចង់ទៅណាប្រូចមកវិញបាត់ស្ទុយបាត់ទៀតញុំអត់បានអត់ដឹងមកណាណៅមិនកំឡោះទេមកទៀតទេបាញ់ទៅបាញ់ឆ្អែតបាយទេនោះអ្នកនោមដល់តែចាប់ទេតើពេកមកវិញមកវិញរោមកហួរមកណាស់មកI'm not afraid to die.
ខូចចង់ខ្នងវិញហ្នឹងទៅទៅយ៉ាក់ទៅแกออกอยู่